សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីម៉ូសេបញ្ជូនអ្នកស៊ើបការទៅកាន់ទឹកដីសន្យាដែលដកស្រង់ចេញពីព្រះគម្ពីរជនគណនាជំពូក13និងជំពូក14ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀននៅពេលដែលយើងមានបញ្ហាព្រះមិនដែលបោះបង់ចោលយើងឡើយនៅពេលដែលយើងកើតទុក្ខទ្រង់ក៏មិនដែលបោះបង់ចោលយើងទេហើយព្រះមិនដែលខកខាននឹងប្រទានពរដល់យើងនោះឡើយព្រះជាម្ចាស់ក៏បានយកចិត្តទុកដាក់ចំពោះសត្វស្លាបនៅលើអាកាសនិងសួនច្បារផងដែរលើពីនេះទៅទៀតគឺព្រះអង្គយកព្រះតីទុកដាក់ចំពោះបងប្អូននៅក្នុងព្រះគម្ពីរគឺពោរពេញទៅដោយរឿងរ៉ាវអំពីរបៀបដែលព្រះជាម្ចាស់ទ្រង់មិនដែលខកខាននិងរំដោះរាជទ្រង់ពីស្ថានភាពដ៏គួរឲ្យភ័យខ្លាចនោះឡើយនៅថ្ងៃនេះយើងនឹងរៀនអំពីរបៀបដែលម៉ូសេបានបញ្ជូនអ្នកស៊ើបការ12នាក់ទៅកាន់ទឹកដីសន្យាដែលព្រះបានប្រទានឲ្យជនជាតិអ៊ីស្រាអែលសូមស្វែងយល់ជាមួយគ្នាថាតើពួកគេជ្រើសរើសទុកចិត្តលើព្រះដែលទ្រង់មិនដែលបរាជ័យនោះបែបណាឬនៅក្នុងព្រះគម្ពីរទីបំផុតវាដល់ពេលដែលជនជាតិអ៊ីស្រាអែលចូលទៅទាមទារទឹកដីដែលព្រះបានសន្យាឲ្យពួកគេហើយម៉ូសេបានបញ្ជូនអ្នកស៊ើបការមួយចំនួនដើម្បីទៅមើលទឹកដីសន្យាវាគឺជាទឹកដីដែលសម្បូរបែបទៅតាមការសន្យារបស់ព្រះវាសម្បូរទៅដោយផ្លែឈើទឹកដោះគោនិងទឹកឃ្មុំនៅពេលដែលអ្នកស៊ើបការទាំងនោះបានត្រឡប់មកវិញពួកគេគ្រាន់តែរាយការណ៍ទៅតាមអ្វីដែលម៉ូសេបានសួរតែប៉ុណ្ណោះពួកគេបានប្រាប់ពីផលផ្លែនៃស្រុកនោះមានមនុស្សដែលខ្លាំងពូកែនិងទីក្រុងដែលមានកំពែងការពាររឹងមាំជនគណនាជំពូក13ខ26ដល់ខ29ប៉ុន្តែកាឡេបមានគំនិតផ្ទុយពីអ្នកផ្សេងទៅវិញគាត់គិតថាអ្នកស៊ើបការផ្សេងទៀតបាននិយាយហួសពីអ្វីដែលពួកគេត្រូវបានបញ្ជូនឲ្យទៅធ្វើហើយពួកគេចាប់ផ្ដើមត្អូញត្អែថានឹងគ្មានវិធីណាដែលអាចយកឈ្នះមនុស្សដែលរស់នៅលើទឹកដីនោះបានទេគេថែមទាំងនិយាយទៀតថាមនុស្សដែលនៅទីនោះគឺជាយក្សទៀតផងប្រជាជនអ៊ីស្រាអែលចាប់ផ្ដើមបះបោរប្រឆាំងនឹងម៉ូសេហើយនឹងព្រះផងដែរអកប្បកិរិយារអ៊ូរទាំរបស់ជនជាតិអ៊ីស្រាអែលបានចាប់ផ្ដើមមានសារជាថ្មីឡើងវិញពួកគេបានបាត់បង់នូវសេចក្តីជំនឿម្ដងទៀតហើយចង់ត្រឡប់ទៅប្រទេសអេស៊ីបវិញក្រោយពីកាឡេបក៏មានយូស្វេម្នាក់ទៀតដែលបានលើកទឹកចិត្តដល់ជនជាតិអ៊ីស្រាអែលឲ្យដណ្ដើមយកទឹកដីនេះដោយទទូចថាព្រះជាម្ចាស់នឹងនៅជាមួយពួកគេកាឡេបនិងយូស្វេដឹងថាពួកគេត្រូវទុកចិត្តលើព្រះដើម្បីឲ្យទ្រង់ជួយពួកគេហើយពួកគេក៏ដឹងដែរថាព្រះអង្គមិនដែលនឹងខកខានក្នុងការរក្សានូវសេចក្តីសន្យារបស់ទ្រង់ដែរដោយសារតែជនជាតិអ៊ីស្រាអែលមិនបានទុកចិត្តលើអំណាចរបស់ទ្រង់ព្រះអង្គបានដាក់ទោសពួកគេដោយមានបន្ទូលថាក្នុងរយៈពេល40ឆ្នាំនេះនឹងគ្មានមនុស្សពេញវ័យណាម្នាក់អាចចូលទៅកាន់ទឹកដីសន្យាបានឡើយលើកលែងតែកាឡេបនិងយូស្វេតែប៉ុណ្ណោះយើងត្រូវតែចងចាំជានិច្ចថាព្រះអង្គទ្រង់គ្រប់លក្ខនិងមានអំណាចព្រះនឹងមិនធ្វើឲ្យយើងបរាជ័យនោះឡើយគ្រប់ពេលដែលប្អូនជួបបញ្ហាប្អូនត្រូវតែទុកចិត្តដល់ទ្រង់សូមចាំថាគ្មានអ្វីដែលធំជាងព្រះនោះទេហើយទ្រង់ក៏មិនដែលបរាជ័យនោះដែរសំណួរពិភាក្សា1តើមានអ្នកស៊ើបការប៉ុន្មានអ្នកត្រូវបានបញ្ជូនឲ្យទៅពិនិត្យមើលទឹកដីសន្យា2តើមានអ្នកស៊ើបការប៉ុន្មានអ្នកដែលនិយាយថាមានយក្សរស់នៅលើទឹកដីនោះហើយថាមនុស្សទាំងនោះគឺខ្លាំងជាងជនជាតិអ៊ីស្រាអែល3តើអ្នកស៊ើបការណាខ្លះដែលនិយាយថាពួកគេអាចប្រយុទ្ធជាមួយនឹងយក្សនោះបានហើយនឹងទទួលបានជ័យជំនះដោយសារតែជនជាតិអ៊ីស្រាអែលមានព្រះគង់ជាមួយពួកគេ4តើអ្នកមានបញ្ហាអ្វីខ្លះនៅក្នុងជីវិតរបស់អ្នកដែលព្រះអាចជួយអ្នកឲ្យយកឈ្នះបញ្ហាទាំងនោះបានខគម្ពីរចងចាំសុភាសិតចំពុក16ខ9ចិត្តរបស់មនុស្សរមែងគិតសម្រេចផ្លូវរបស់ខ្លួនតែគឺព្រះយេហូវ៉ាដែលទ្រង់តម្រង់ជំហានគេវិញសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតាក់ទងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន